សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំមកថតនៅសួនច្បារបានបងប្អូនសួនច្បារមានណាកាវើហើយបងប្អូនហើយនៅកោះពេជ្របងប្អូននៅកោះពេជ្រយើងគិតទៅដល់កោះពេជ្រហើយទៅជាតិយើងធ្វើដំណើរទៅហើយចឹងនោះបងប្អូននោះCrop off quick.
vai chào chuối. À, vai chào hả? Lại chú chụp con đi đây.